បាទសង្គ្រោះស្វាគមន៍បាទពុកម៉ែបងប្អូនគ្នាបាទចូលមកកាន់ channel បាទ P Delin បាទអញ្ចឹងថ្ងៃនេះខ្ញុំមានរូបមន្តបាទភេសជ្ជៈបាទសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាណាដែលគាត់មានបញ្ហាស្ទើរឬក៏សមត្ថភាពលើភេទមួយមុខទៀតហើយបាទអញ្ចឹងវាពិសេសមែនទេបាទអញ្ចឹងសម្រាប់រូបមន្តថ្ងៃហ្នឹងគឺมันមានអ្វីច្រើនទេពុកម៉ែបងប្អូនគ្នាបាទទីមួយយើងតម្រូវឲ្យមានកាហ្វេមួយកញ្ចប់បាទកាហ្វេនេះគឺយើងអាចដាក់កាហ្វេម៉ាកផ្សេងបានបើយើងមានកាហ្វេណាគឺយើងដាក់កាហ្វេហ្នឹងទៅបាទมันមានផលប៉ះពាល់អីទេបាទទី2គឺក្រូចឆ្មាបាទអញ្ចឹងមានពីរមុខនេះទេបាទហើយពុកម៉ែបងប្អូនគ្នាបាទកុំភ្លេចដាំទឹកក្តៅមួយកែវទុកផងបាទដើម្បីធ្វើវាបាទអញ្ចឹងឥឡូវយើងកុំឲ្យខាត់ពេលវេលារបស់យើងយូរយើងទៅមើលពីរបៀបធ្វើរូបមន្តនេះទាំងអស់គ្នាបាទឥឡូវយើងចាប់ផ្ដើមហាយកាហ្វេមកឥឡូវកាហ្វេខ្ញុំដាក់កន្លះកញ្ចប់បាទសម្រាប់ពុកម៉ែបងប្អូនគ្នាបាទដាក់ច្រើនជាងបាទកន្លះទៅយើងដាក់មួយកញ្ចប់ទៅឥឡូវយើងចិតក្រូចឆ្មាមកបាទអញ្ចឹងយើងច្បាច់ក្រូចឆ្មាចូលទៅអញ្ចឹងបន្ទាប់ពីយើងច្បាច់ក្រូចឆ្មារួចហើយពុកម៉ែបងប្អូនគ្នាបាទក្រូចឆ្មាយើងច្បាច់រៀងច្រើនទៅបាទយើងចាក់ទឹកក្តៅចូលបាទទឹកក្តៅគឺយើងកុំដាក់ច្រើនពេកពុកម៉ែបងប្អូនគ្នាឥឡូវយើងកូរវាទៅបាទអញ្ចឹងយើងអាចពិសាបានហើយពុកម៉ែបងប្អូនគ្នាបាទយើងពិសាមុនពេកចូលគេសម្រាប់រយៈពេល20នាទីទៅ30នាទីបាទចាំយើងរំភេទហើយយើងពិសាជារៀងរាល់ថ្ងៃណាពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងនេះសម្រាប់រូបមន្តបាទភេសជ្ជៈបាទបើកម្លាំងសម្រាប់លើភេទរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទកុំភ្លេចជួយចែកជាវនៅ channel របស់ខ្ញុំមួយផងបាទដើម្បីទទួលបាននៅវីដេអូថ្មីជាបន្តទៀតបាទសូមអរគុណបាទសម្រាប់ការទស្សនាបាទសូមអរគុណសូមជម្រាបលា